បេក្ខជនហេងតារារិទ្ធប្រុស31សីហា2008វិទ្យាល័យហ៊ុនសែនកោះធំខេត្តកណ្ដាលលេខ4បេក្ខជនភឿនរៈបុត្រប្រុស25មេសា2007សាលាបេក្ខអន្តរជាតិទី11រាជធានីភ្នំពេញលេខ3បេក្ខជនហៀងតុងវិនប្រុស15មិថុនា2008វិទ្យាល័យហ៊ុនសែនសេរីភាពខេត្តកណ្ដាលលេខ2បេក្ខជនលឹមវឌ្ឍនៈប្រុស31ធ្នូ2006សាលាមហាសាស្ត្រារាជធានីភ្នំពេញលេខ1បេក្ខជនទៅជុងរតនៈប្រុស23តុលា2007សាលាអន្តរជាតិស្មារតីខេត្តសៀមរាបគណិតវិទ្យាលេខ5បេក្ខជនមាសសេវាប្រុស20តុលា2007វិទ្យាល័យភ្នំធំខេត្តបន្ទាយមានជ័យលេខ4បេក្ខជនមុំលីហួរប្រុស12មេសា2007វិទ្យាល័យព្រះមុនីវង្សខេត្តបាត់ដំបងលេខ3បេក្ខជនឋានសុកហេងប្រុស1កុម្ភៈ2013វិទ្យាល័យជាស៊ីមតាកែវខេត្តតាកែវលេខ2បេក្ខជនចម្រើនពុកលេងប្រុស29សីហា2008វិទ្យាល័យហ៊ុនសែនព្រៃទទឹងខេត្តកំពង់ចាមលេខ1បេក្ខជនច័ន្ទសុវណ្ណរាជប្រុស19កុម្ភៈ2008វិទ្យាល័យប៊ុនរ៉ានីហ៊ុនសែនព្រៃកូនខេត្តព្រៃវែងអក្សរសិល្ប៍ខ្មែរលេខ5បេក្ខជនផលសុផាន់ណារិនស្រី11ឧសភា2008វិទ្យាល័យព្រែកប្រសពខេត្តក្រចេះលេខ4បេក្ខជនកេងកំឡាយប្រុស29ធ្នូ2007វិទ្យាល័យហ៊ុនសែនក្រុងទឹកនិមិត្តបៃលិនខេត្តបៃលិនលេខ3បេក្ខជនលេងកុសលប្រុស7សីហា2007វិទ្យាល័យពោធិ៍ធំខេត្តស្វាយរៀងលេខ2បេក្ខជនវ៉ាន់ម៉ាទីណាប្រុស16សីហា2008វិទ្យាល័យអង្គរខេត្តសៀមរាបលេខ1បេក្ខជនណាមនីច័ន្ទកនិកាស្រី2មិថុនា2007វិទ្យាល័យអន្លង់វែងខេត្តឧត្តរមានជ័យប្រការ2សិស្សពូកែថ្នាក់ទី9និងថ្នាក់ទី12ដែលជាជ័យនាពីសិស្សពូកែទាំងប្រទេសត្រូវទទួលបានរង្វាន់និងការលើកទឹកចិត្តពីរាជរដ្ឋាភិបាលដូចខាងក្រោម1ប្រកាសស្តីពីការទទួលស្គាល់សិស្សពូកែទាំងប្រទេសដោយឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាមួយច្បាប់2មេដាយគ្រឿងសម្រាប់បេក្ខជនជ័យនាពីចំណាត់ថ្នាក់ពីលេខ1ដល់លេខ3វិញ្ញាបនបត្របញ្ជាក់សិស្សពូកែទូទាំងប្រទេសមួយច្បាប់4ប្រាក់រង្វាន់តាមចំណាត់ថ្នាក់លេខ1 3លាន5សែនរៀលលេខ2 3